ាលីពុកម៉ែពុកមីងបងប្អូនទាំងអស់ជាទីគោរពកម្មវិធីរដីពោះស្វាយរបស់យើង3វគ្គបានកន្លងផុតទៅនេះគឺជាវគ្គទី4ហើយដល់ហើយថ្ងៃនេះគឺជារដីថ្ងៃទី30បាននៅក្នុងរដីថ្ងៃអាទិត្យខែ12ឆ្នាំ2018ចា៎បានអញ្ចឹងយើងបែកគ្នាបាទបែកគ្នាហើយ2018បាទឆ្នាំ2018លឿនណាស់អត់ចង់លាទេអត់ចង់ថាជាងបាត់សាយយន្តរាទេដែលអូនចំណាំនិយាយថាពេលចូលឆ្នាំពេលអីអញ្ចឹងយើងកុំចូលរត់ចូលក្នុង4ក្នុងពីងតែជាងផុតទេយើងគេបានខកខ្លួនឯងបានតែយើងចិត្តតែឆ្នៃនិយាយលេងចេះតែប្រឡប់ប្រឡប់អញ្ចឹងទៅធ្វើម៉េចទេយើងប្រឆាំងនឹងអ្វីបានមិនដែរយើងមិនអាចប្រឆាំងនឹងច្បាប់ធម្មជាតិបានទេវាចេះតែដើរទៅមុខទៅដើរទៅមុខទៅនៅអញ្ចឹងទៅវាពេលវេលាយើងហាក់បីដូចជាតែមួយប្រពេចភ្នែកចាក់ស្ដែងកម្មវិធីយើងទៅតែជំរាបសួរសោះឥឡូវបើនិយាយចោះនិយាយឡើងទៅជំរាបលីណាចាបាទនេះវគ្គចុងក្រោយក៏ប៉ុន្តែយើងនៅសារជំរាបពីបាត់ទៀតសម្រាប់ភ្ញៀវកិត្តិយសយើងលោកស្រីវិជ្ជបណ្ឌិតនិងលោកគ្រូលោកវិជ្ជបណ្ឌិតបើស្រពេតមកចឹងចង់ឲ្យមានជំរាបច្រើនបាត់ហើយពេតពេតចឹងមកទៅពេតលោកគ្រូលោកគ្រូចឹងមកហើយពេតថ្មិញពេតអីចឹងមកទៅស្រួលហើយបើខាងនេះមើល2អ្នកនេះបាន4វិជ្ជបណ្ឌិតខាងនោះពេតថ្មិញតែគាត់ណាប្តីគេអ្នករស់ស៊ីដល់បងប្រុសចម្រើនរិទ្ធភរិយារបស់គាត់គឺជាគ្រូបង្រៀនអញ្ចឹងយើងនិយាយទៅមួយគ្រូដែរតែគ្រូបង្រៀនគ្រូមួយគ្រូ8តែប៉ុណ្ណេះ4ពេញពេញបបគឺវិជ្ជបណ្ឌិតខាងនេះប្តីវិជ្ជបណ្ឌិតខាងនោះប្រពន្ធវិជ្ជបណ្ឌិតគាត់ទៅណាម្យ៉ាងដែរយើងឈឺស្កាត់អីយើងមើលគ្នាទៅវិញទៅមកបានបាទល្អណាស់ប៉ុន្តែមានពេលមួយនោះនាងខ្ញុំស្បមើលនៅក្នុងតាមរយៈការបង្ហោះឃ្លីបវីដេអូផ្សេងផ្សេងតាក់ទងទៅនឹងអ្នកគ្រូ8ហើយគាត់ឈឺគាត់ឈឺទៅគាត់ចាក់ថ្នាំយំខ្លាច់មជ្ឈលហើយសបញ្ញាមានអញ្ចឹងដែរទេអូនឯង8តែសបចាក់ថ្នាំឲ្យគេហើយដដែលឈឺខ្លួនឯងទេហើយដដែលខ្លាច់មជ្ឈលពេលគេចាក់ថ្នាំឲ្យខ្លួនឯងទេដដែលរត់ទេដដែលខ្លាចទេនិយាយឲ្យត្រង់ទៅបងគ្រាន់តែស៊ីវស៊ីវដែរអញ្ចឹងអីអញ្ចឹងណាមកចាក់កេតអីណាមិនចាក់បងខ្លាចខ្លាច់មជ្ឈលប្រាក់ទៀតអញ្ចឹងលោកមជ្ឈមណ្ឌិតប្រាក់ហ្នឹងមជ្ឈលចាក់ថ្នាំបងហ្នឹងមកយើងហ្នឹងប្រាក់យកមជ្ឈលចាក់ថ្នាំឲ្យចាប្រាក់ប្រាក់គាត់ដងគេចាក់មិនគេចាក់អូនចាក់មិនតែគាត់អត់ដែរចាក់ឲ្យខ្ញុំទេមានតែអ្នកគ្រូពេទ្យផ្សេងទៀតអូអូអស់ហ៊ានចាក់ឯពុននិយាយទៅអត់ទេខ្ញុំជឿខ្លាចឈឺហើយប្រពន្ធឈឺចាក់ទៅដូចយើងអីទៅអរេបងទទួលស្គាល់ចាចាក់ហ៊ានចាក់ទេបងថ្មីត្បិតតែមិនពេទ្យតែបងចេះវោះតង់ឈងអាប្រៃយើងតាំងពីអាសម័យមុនអីអីនោះពុកបងគាត់បរៀនបងជួសរោមស្អីស្អីស្អីអញ្ចឹងណាប៉ុន្តែដល់ពេលមានមនុស្សម្នាក់តែប្រើបងគឺបងភ័យហ្មងណាតែបកស្គត់នឹងក៏មកវិញខ្លាចគេឈឺខ្លាចគេអីដល់ពេលអញ្ចឹងទៅញីញ័រញីញ័រវាបាត់អស់អាចំណេះហ្នឹងហើយនឹងគាត់ដៃនិយាយហ្នឹងបងឯកភាពហ្នឹងមនុស្សយើងវាមានមនុស្សម្នាក់មនុស្សហ្នឹងយើងតែជួបចាញ់ច្រាបចាណាមកនិយាយមែនណាបាទក្រៅពីហ្នឹងជួបពីណាក៏អត់អីដែរដូចធំថារឿងខ្លាហានស្អីក៏នឹកឃើញស្អីក៏ចេះដែរណាបាទដល់ជួបគេនឹងចាញ់ច្រាបមកបាទចាពូសប្តាហ៍នេះវគ្គយើងរាល់ដងវគ្គទី4ចម្រៀងតាមបទទេប៉ុន្តែសប្តាហ៍នេះយើងមានយើងជុំគ្នា4នាក់យើងថើមមកបទទៀតទៅបាន8បទបាទគាត់ឥឡូវពូឆ្លៀននិយាយតិចសិនអញ្ជើញពូពូក៏ធ្លាប់ជាអ្នកនិពន្ធធ្លាប់ជាអ្នកលេងភ្លេងធ្លាប់ជាអ្នកច្រៀងហើយក៏ធ្លាប់ជាមេប្រយោគឲ្យបន្ទុដែរដូច្នេះនិយាយឃើញដូចធីតសើប្អូនរិទ្ធច្រៀងមិញល្អល្អអរគុណហ្នឹងហើយល្អហាន់បើមិនណាស់ទេណាបើល្អហាន់បើប៉ិនបើខ្ញុំឲ្យបន្ទុប្រហែលជាធ្លាក់ហើយហេតុអីត្រូវទេបើវាមិនដាល់អញញឹមរហូតហើយអាយលបមើលហី
បងនេះបងឈឺចិត្តណាស់អ្នកណាផោបងហើយឈឺចិត្តគេសោះមុខឡើងសោះឡើងសោះស្ញាញ់រហូតអីថាបើឲ្យបន្ទុកកាយវិការធ្លាក់ហ្មងក្ដុកពេតពេតថ្មិញថ្មិញគេស្អាតហ្នឹងគេស្អាតចឹងហីឈឺចិត្តឆ្លៀតឆ្លៀតឲ្យគេមើលថ្មិញទៀតគេឌឺចឹងដែរគេឌឺបាទគេស្អាតច្បងផោរឿងវ័យស្រីកិនមើលទៅអាញឹមចឹងរហូតអញ្ញាអញនិយាយទៅអញ្ញឹមញ្ញឹមញ្ញឹមឌឺតើញ្ញឹមមកបងរិទ្ធគឺថាបើឆ្លោះមួយគេជេគេឯងគេខឹងទេពោះសោះហ្នឹងហើយបើប្លង់គេមកឡើងអញ្ញឹមប្លង់ជំនាញដល់ធ្លាក់ធ្លាក់កាយវិការហ្មងកាយវិការតែបើសម្លេងព្រោះចាត្រូវហើយអញ្ចឹងបើបងតែប្លង់ជំនាញកុំណាបើមានមេប្រយោគគណៈកម្មការឈ្មោះសុងតធនីហើយលោកគ្រូបាដែលសក់វែងចងទៅក្រោយហ្នឹងកុំប្រឡងស៊ូខ្សៃបងកុំតែប្រឡងថាដឹងតែធ្លាក់ឯងព្រោះអត់ឲ្យយើងជាប់ទេចុះសើចហើយហាមកគេមកគ្រូហេបំដាយគេចែកមកកូនគេរាក់តាក់អញ្ចឹងមកគេញឹមចាស់ថាម៉េចអរគុណបងតាមទៅចេះទេបងញ៉ងរិតគាត់ច្រៀងគាត់ប្រម៉ូតថ្មិញគាត់ប្រម៉ូតថ្មិញថ្មិញស្អាតអញ្ចឹងបើជាចង់បានស្នាមញឹមល្អហើយភាពជឿជាក់ភាពជឿជាក់សូមអញ្ជើញទៅជួបគាត់នៅផ្សារថ្មិញចម្រើននៅចិត្តផ្សារ7មករាចាមានតែសាសសិតត្រូវហើយប៉ុន្តែពេលខ្លះស្នាមញឹមហ្នឹងនៅពីក្រោយស្នាមញឹមហ្នឹងក៏វាបង្កប់នៅចាចាមិនមែនឲ្យតែអ្នកញញឹមសិតតែសបាយរីករាយណាបងណោះក៏គេមានទុកព្រួយហើយអ្នកមុខកញ្ញើមុខស្ងួតក៏មិនកាត់គេការទុកដែរចំការគេមុខស្ងួតហ្នឹងគឺថាតែមុខគេហ្នឹងអាចទទួលភ្ញៀវទេហើយមានបខំចិត្តបែកហេះបងអឺយើងបែកគ្នាហើយបាទយើងដល់ម៉ោងវេលាត្រូវបែកគ្នាហើយឥឡូវអឺមកពីបងមកមុនបងមានអ្វីចង់ឥឡូវសិនកំអល់បែកមិនទៅមិនទៅកំអល់បែកព្រោះកម្មវិធីលឹងពីបងបាទលីសុំសុំជួយឲ្យធីតាឡើងមកបត់សិនអញ្ចឹងហ៎ចាំបត់ចុងក្រោយចាំលាមកអូខេអញ្ចឹងក៏បានទៅចាំឲ្យធីតាឡើងបងស្រីបត់ពេលមីកសតុំពេលមីកសតុំមានស្អីពេលមីកសតុំហាលកាអាវប្រហែលសាចូលផ្ទះទៅពិបាកហ្នឹងហើយThank you.
ាស់អរគុណបងស្រីធីតាពេលមេសតុមបានបញ្ចប់ចាសស្ទុំមែនយប់កាន់តែជ្រៅមកជ្រៅមកពេលវេលាយើងកាន់តែមកដល់ពេលវេលាដែលត្រូវជំរាបលាពីប្រិមិត្តសិនក៏ប៉ុន្តែយើងនៅសាច់ជំរាបមកបាត់ទៀតណោះក៏ប៉ុន្តែគ្រាន់តែឆ្លៀតយកឱកាសនេះវាជាវគ្គចុងក្រោយហើយអញ្ចឹងយើងមានភ្ញៀវវត្តមាន14នាក់អញ្ចឹងយើងយកឱកាសនេះសុំមុននឹងលាអញ្ចឹងយើងមានពាក្យពេចន៍មតិអីដែលចង់និយាយមិនទាន់ចង់មិនទាន់បាននិយាយក៏សុំអញ្ជើញម្នាក់ម្ដងម្នាក់ម្ដងអញ្ចឹងទៅចាសពីបញ្ញាមុនណាបងមុនអូនណាតាបញ្ញាអូនចាប់ដើមទៅអូនចាអរគុណបងជាចុងក្រោយនេះនាងខ្ញុំសូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលបានផ្ដល់ឱកាសឲ្យយើងទាំងអស់គ្នាបានចូលរួមនៅក្នុងកម្មវិធីរាត្រីពណ៌ស្វាយដ៏សប្បាយរីករាយនេះហើយក្នុងនោះដែរនាងខ្ញុំសូមផ្ញើកម្មវិធីទាំងមូលនិងសេចក្តីនឹករលឹកជូនដល់ពុកម៉ែបងប្អូនក្រុមគ្រួសារខ្មែរដែលយើងខ្ញុំធ្លាប់ចុះទៅព្យាបាលបណ្ឌិតនៅតាមខេត្តនឹងទាំងអស់គ្នាសូមជូនពរឲ្យមានសំណាងល្អគ្រប់គ្រប់គ្នាចាសុខភាពល្អណាព្រោះយើងខ្ជិលទៅជួបគាត់ទៀតយើងជូនពរគាត់ឲ្យមានសុខភាពល្អហ្មងចាព្យាបាលម្ដងម្ដងជាតែម្ដងចាអរគុណញ៉ាហើយសូមអញ្ជើញអូនលៀបចាបាទតាមពិតទៅខ្ញុំហាក់ដូចជាមិនទាន់ចង់និយាយពាក្យថាជម្រាបលាទេប៉ុន្តែដោយសារតែត្រនិចនីលិកាមិនអំណោយផលចាចាដូច្នេះក៏ឆ្លៀតឱកាសនេះសូមថ្លែងអំណរគុណដល់លោកជំទាវអគ្គនាយិកាហ៊ុនម៉ាណាដែលជាទូទៅលោកតែងតែផ្សារភ្ជាប់ខ្លួនរបស់លោកជំទាវទៅនឹងបងប្អូនប្រជាជនកងទ័ពដូចជាផ្ដល់ឱកាសឲ្យពួកយើងទាំងអស់គ្នាបានចុះជួយចូលរួមចំណែកនៅក្នុងកិច្ចការអភិវឌ្ឍប្រទេសជាតិនេះក៏ដូចជាចូលរួមលើកស្ទួយនៅវិស័យសុខាភិបាលជូនចំពោះបងប្អូនកងទ័ពដែលគាត់នៅទីដាច់ស្រយាលដែលពុំមានលទ្ធភាពគ្រប់គ្រាន់ដើម្បីទទួលនៅសេវាសុខាភិបាលមួយដែលកក់ក្ដៅបាទហើយក៏សូមផ្ញើបទចម្រៀងទាំងអស់នេះជូនចំពោះគាត់ផងដែរចា៎ពេលនេះប្រហែលជាលោកជំទាវកំពុងតាមដានទស្សនាឃើញសមាជិកកូនចៅទាំងអស់កំពុងតែជួបជុំគ្នាហើយក៏ផ្ញើសារស្រឡាញ់ការគោរពរាប់អានតាមរយៈកម្មវិធីរាត្រីវត្តស្វាយលោកជំទាវកំពុងតែញញឹមមើលពួកយើងចាអរគុណណាអូនលៀបពាក្យពេចអ្នកទាំងពីរអំបញ្ញមិញមានអត្តន័យល្អមានការគោរពដល់ខ្ពង់ពូហើយនឹងជាបន្តនេះក៏សូមផ្ដល់ទុនតិចជូនធីតាមុននឹងបងប្រុសចម្ដានរិទ្ធចាសំជែងអូនមុននឹងលាចាសំជែងអឺនេះខ្ញុំសូមអរគុណចំពោះក្នុងកម្មវិធីរាត្រីពណ៌ស្វាយអឺស្ថានីយ៍ទូរទស្សន៍បាយ័នដែលបានអញ្ជើញពួកនេះខ្ញុំទាំងអស់គ្នាអឺចូលរួមក្នុងកម្មវិធីរាត្រីពណ៌ស្វាយនេះអឺថ្ងៃក្រោយមកទៀតទេមកបងបើមិនអត់មានគិតមកបងឡើងលឿនចឹងតែហ្មងចាឱកាសក្រោយយើងនឹងធ្វើការស្វាគមន៍ក្រុមសមាជិកវិទ្យាសាស្ត្រសម្ដេចតេជោមិនថាបងអូនធីតាឬក៏អ្នកទាំង4សាជាថ្មីឬក៏សមាជិកថ្មីថ្មីយើងទៀតដែលមានសមត្ថភាពអាចចូលរួមច្រៀងបានយើងនឹងធ្វើការអញ្ជើញពួកគាត់ចូលរួមនៅក្នុងកម្មវិធីរាត្រីពណ៌ស្វាយរបស់យើងចាបងចាអរគុណអរគុណបងបងចម្រើនរិទ្ធបងបាទចុងក្រោយបងខ្ញុំមានកិត្តិយសដែលបានបង្ហាញនៅលើទឹកកញ្ចក់ទូរទស្សន៍បាយ័នគឺដោយសារលោកជំទាវបត្រីសម្ដេចដែលគាត់រៀបចំកម្មវិធីទាំងកម្មវិធីមនុស្សធម៌ដើម្បីជួយដល់ប្រជារាស្ត្រយើងទាំងអស់ហើយគោរពជូនពរដល់បងប្អូនប្រជាជនយើងទាំងអស់សូមឲ្យមានសេចក្តីសុខសុភមង្គលហើយសូមមេត្តាថែរក្សាសុខភាពដល់ខ្លួនឯងទាំងសុខភាពទូទៅសុខភាពមាត់ធ្មេញ
យើងត្រូវហាត់ប្រានយើងត្រូវត្រួតពិនិត្យថ្មិញខ្លួនឯងរាល់ថ្ងៃនៅពេលដែលយើងឆ្លោះកញ្ចក់ទៅយើងឃើញថ្មិញមានស្នាមពុកកន្លែងណាយើងនឹងទៅជួបគ្រូពេទ្យបាទហើយនឹងតម្រុំតែយើងទៅជួបគ្រូពេទ្យវាយឺតយើងត្រូវពិនិត្យខ្លួនឯងរាល់ថ្ងៃបាទយើងត្រូវដោះថ្មិញសម្អាតថ្មិញជារៀងរាល់ព្រឹកនឹងពេលមុនចូលគេងបាទរៀបចូលគេងយើងរុំបោះឲ្យស្អាតហើយបានយើងញ៉ាំតែទឹកក្តៅអ៊ុនៗទៅឈប់ញ៉ាំអីឯងចា៎បាទហើយនឹងអរគុណដល់ពិធីករអរគុណបងហើយនឹងអរគុណដល់លោកគ្រូភ្លេងទាំងអស់គ្នាហើយនឹងអរគុណដល់ប្រធានខ្ញុំចា៎លោកប្រធានប្រតិបត្តិលីសុខីផងដែរដែលគាត់ផ្ដល់កម្លាំងចិត្តបាទជួយផ្ដល់កម្លាំងចិត្តអរគុណកម្មវិធីទាំងអស់ចា៎អរគុណដូចគ្នាបាទអរគុណណាស់គ្មានអីដែរនឹងពួកប្អូននេះមានតម្រៀមដៃដប់ហ្នឹងទេបាទជូនពរឲ្យបងនិយាយរួមទៅក្រុមវិជ្ជាសាស្ត្ររបស់យើងទាំងអស់គ្នាក្រុមវិជ្ជាសាស្ត្រសម្ដេចដេជោបាទសូមមានសុខភាពល្អដើម្បីបន្តការងារមនុស្សធម៌នេះជានិរន្តរ៍បាទទៅមុខទៀតទៅដល់ពេលវេលាណាមួយដែលយើងសុខភាពក៏ត្រុតត្រោមខ្លួនឯងត្រូវសម្រាកត្រូវចូលនិវត្តន៍អានោះសំគិតទៀតឲ្យអ្នកជំនាន់ក្រោយគេមកបន្តវេនបាទអ្វីដែលសំខាន់គឺយើងបន្សល់ទុកនៅសកម្មភាពជាគំរូប៉ុន្តែចុងក្រោយនេះមិនភ្លេចទេដែលថាឆ្នាំចាស់ឆ្នាំសកលឆ្លៀនចូលមកដល់នេះយើងមិនភ្លេចទេក្នុងការគោរពថ្លែងនៅសក្តិអំណរអរគុណជាពិសេសសូមជូនពរជូនសេរីបងមហាប្រសាជូនទៅដល់លោកជំទាវហ៊ុនម៉ាណាអគ្គនាយិកានៃអគ្គនាយកដ្ឋានវិទ្យុនិងទ្រុទុបាយ័នពីព្រោះថាយើងទាំងអស់គ្នាសុទ្ធសឹងតែជាអ្នកដែលរស់ក្រោមម្លប់បាយ័នមានន័យថាយើងរស់ក្រោមរូបរបស់លោកជំទាវហ៊ុនម៉ាណាអញ្ចឹងមិនភ្លេចទេនៅក្នុងការជូនពរឆ្នាំថ្មីនេះសូមឲ្យលោកជំទាវព្រមទាំងស្វាមីកូនប្រុសកូនស្រីយាយរួមទាំងក្រុមគ្រួសារលោកសំប្រកបតែនឹងពុទ្ធពរទាំងឡាយ4ប្រការកំបីឃ្លៀងឃ្លៀនឡើយបាទសូមអរគុណចា៎ហើយក្រុមរាត្រីប៉ស្វាយរបស់យើងនៅពេលនេះនៅសាលចម្រៀងមួយបាត់កូនពៅបិទទំព័រកម្មវិធីសម្រាប់ថ្ងៃម៉ោងចុងម៉ោងនិងចុងសប្តាហ៍ចុងឆ្នាំចាលោកគ្រូបាត់ចុងក្រោយនេះមានចំណងជើងថាដូចម្តេចបាត់នេះពិសេសបន្តិចពិសេសត្រង់ថាបាត់ហ្នឹងគឺជាស្នាដៃនិពន្ធផ្ទាល់របស់លោកដុកទ័រលៀបទំនុកទាំងទំនុកច្រៀងនិងទាំងប៉រ៉ូលចាគាត់ផ្ញើមកគាត់ច្រៀងដើម្បីឲ្យខ្ញុំរងលំងជាភ្លេងដើម្បីច្រៀងអបអសាទរសម្រាប់ក្រុមវិជ្ជាសាស្ត្ររបស់គាត់ហ្នឹងហើយហើយក៏ឆ្លៀតឱកាសនេះមុននឹងបញ្ចប់ក៏សូមជូនពរដល់បងប្អូនប្រជាជនខ្មែរទូទាំងប្រទេសសូមបានប្រកបតែសេចក្តីសុខគ្រប់ប្រការចាប់ចូលឆ្នាំសកលថ្មីនេះទៅរស់ស៊ីមានបានតិចតជុំសុខភាពល្អទាំងអស់គ្នាសូមអរគុណសំដាច់តែជោជាបាល់ហើយហូរគ្រប់ដែនអាធ្វាលើកស្ទួយគំត្រសុខផលប្រជាស្របតាមមាគៀនយោបាយឈ្នះឈ្នះបារសា
បាលវាកាត់អបរំបងការប្រជាសុខាជាជាទ្រង់យើងត្រង់មិនសង់សំដាញ់ដែលចូលសិលធម៌ថ្លៃថ្នូរអត់មានរើសអើងទូហឺខ្មៅឬមិនសសុទ្ធតែជាកុំកែក្រមលុបសំទីសន្តិភាព